ទ្រព្យសម្បត្តិមហាសេដ្ឋីពិភពលោកថយចុះ 3.5% កាលពីឆ្នាំទៅ Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាពយោងតាមរបាយការណ៍បង្ហាញដោយក្រុមហ៊ុន Atrata បានឲ្យដឹងថាទ្រព្យសម្បត្តិរបស់មហាសេដ្ឋីទូទាំងសកលលោកមានការធ្លាក់ចុះប្រហែល 3.5% កាលពីឆ្នាំ2022ដោយសារស្ថានភាពសេដ្ឋកិច្ចសកលប្រឈមនឹងហានិភ័យមួយចំនួនប្រភពដដែលបានបន្ថែមថាការថយចុះនៃទំហំទ្រព្យសម្បត្តិមហាសេដ្ឋីបានបង្ហាញយ៉ាងច្បាស់ពីហានិភ័យនៃផលប៉ះពាល់លើទីផ្សារឯកជននិងសាធារណៈដែលបង្កឡើងដោយភាពចលាចលផ្នែកនយោបាយនិងសង្គមជាមួយគ្នានេះការថយចុះនៃទ្រព្យសម្បត្តិរបស់ក្រុមហាសេដ្ឋីក៏បានធ្វើឲ្យទីផ្សារមានភាពចលាចលអត្រាការប្រាក់ក៏កើនឡើងអត្រាអតិផរណាក៏កើនឡើងខណៈក្រុមវិនិយោគិនក៏កាន់តែបង្កើនការប្រុងប្រយ័ត្នបន្ថែមទៀតសូមជម្រាបដែលថាក្នុងចំណោមក្រុមហាសេដ្ឋីដែលខាត់បងទាំងអស់ស្ថាបនិកក្រុមហ៊ុន Amazon លោកជីបិនស៊ូខាត់ច្រើនជាងគេ$57,000,000ស្របពេលមេធំក្រុមហ៊ុន Tesla លោក Elon Musk របស់លុយអស់$39,000,000ក្នុងឆ្នាំ2022ផងដែរនេះបើតាមការចុះផ្សាយពីសារព័ត៌មាន Clayton County Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាព